ខ្ញុំបកណ្ណាសូមនមស្ការថ្វាយបង្គំចំពោះគុណព្រះតនត្រ័យជាទីសក្ការៈសូមនមស្ការថ្វាយបង្គំចំពោះព្រះករុណាគុណម្ចាស់ក្រោប្រាំនិងជំរាបសួរចំពោះមិត្តអ្នកសិក្សាភាសាបាលីទាំងអស់នៅក្នុងថ្ងៃនេះយើងសិក្សាទៅលើវិធីប្រែរូបទី4នៃវិធីប្រែរូបទាំង8យ៉ាងអញ្ចឹងវិធីប្រែរូបទី4នេះគឺការប្រែរូបដោយប្រយោគមាត្រាហើយបទដែលលោកឲ្យអានរូបនោះគឺមានអានអព្យយៈកិរិយាឬបទអនិភេតកតាអញ្ចឹងនេះគឺជាគន្លឹះសំខាន់ក្នុងការកំណត់ចំណាំទៅលើការរូបដោយប្រយោគមាត្រានេះជារួមទៅគឺការរូបដោយអំណាចប្រយោគមាត្រានេះវាដូចគ្នានឹងការអានរូបដោយអំណាចតំបច្ច័យដែរដោយសារតំបច្ច័យក៏អានអព្យយៈកិរិយាឬបទអនិភេតកតាដែរណាក៏ប៉ុន្តែឥឡូវយើងបែរមកសិក្សាទៅលើនិយមន័យអំពីប្រយោគមេត្រាវិញតើអ្វីទៅជាប្រយោគមេត្រាអញ្ចឹងលោកថាបទកិរិយាកេតកៈណាចុះបច្ច័យទាំង7គឺតៈអន្តមេនៈតប្បៈអនិយតវន្តោតាវីណាអញ្ចឹងបច្ច័យទាំង7នេះប្រកបដោយវិភពណាមួយមានបឋមវិភពជាដើមបច្ច័យទាំង7ហ្នឹងយកមកភ្ជាប់ជាមួយនឹងកិរិយាមកហើយប្របែកទៅតាមវិភពណាមួយមានបឋមវិភពជាដើមតាំងនៅជាសង្កាត់សង្កាត់ជាវាក្យាងបើន័យថាជាចំណែកនៃប្រយោគមួយមួយណាជាចំណែកមួយមួយនៅក្នុងប្រយោគនឹងនៃវងកិរិយាសង្កលពាក្យកិរិយាសង្កលពាក្យបានន័យថាជាកិរិយាដែលគ្រប់គ្រងប្រយោគបានដល់កិរិយាខ្ចាតឬកិរិយាកេតកៈហើយមានទាំងបទអនិភិហិតកតាឬអភិយៈកិរិយារៀងទុកនៅខាងមុខនៃកិរិយាកេតកៈនោះលោកសន្មតឈ្មោះថាប្រយោគមេត្រាអញ្ចឹងប្រយោគមេត្រាគឺសំដៅយកបទកិរិយាដែលប្រកបដោយបច្ច័យទាំង7នេះហើយប្រកបដោយវិភពណាក៏វិភពទៅតាំងនៅជាសង្កាត់សង្កាត់សង្កាត់នៃចន្លោះកិរិយាសង្កលពាក្យបានន័យថាកិរិយាគ្រប់គ្រងប្រយោគនឹងមានអក្សរឬកេតកៈហើយចំណុចដែលសំខាន់នោះគឺវាមានបទនេះអនិភិហេតកតាឬអព្យយៈកិរិយានឹងនៅខាងមុខវាបានន័យថានៅខាងដើមនៃកិរិយាដែលប្រកបដោយបច្ច័យទាំង7នេះអញ្ចឹងកាលណាមានចំណុចប៉ុណ្្នឹងប្រយោគនឹងលោកហៅថាប្រយោគមេត្រាហើយណាជាប្រយោគមេត្រាដែលសារប្រកបដោយបច្ច័យទាំង7នេះតាំងនៅជាសង្កាត់សង្កាត់ហើយមានបទអនិភេតកតាឬអព្យយៈកិរិយានៅខាងដើមវាណាអាស្រ័យដោយប្រយោគមេត្រានេះប្រព្រឹត្តទៅក្នុងវិភពណាក៏បានទើបលោកចែកវាជា7ណាអញ្ចឹងដោយសារវាប្រកបដោយវិភពណាក៏បានវាចែកជា7អញ្ចឹងទី1ថាប្រយោគមេត្រាអញ្ចឹងប្រែបទបឋមាហើយបទបឋមាគឺជាបទម្ចាស់របស់បទនាមចាប់ផ្ដើមប្រែប្រយោគមេត្រាប្រកបបឋមវិភពដែរបើន័យថាពេលដែលប្រែបទម្ចាស់របស់បទនាមដែលជាបឋមវិភពហើយស្រាប់តែមកប្រែនេះប្រយោគមេត្រាដែលប្រកបដោយបច្ច័យទាំង7នេះគឺយើងប្រែរួមវា2ទុតិយាមេត្រាប្រែទុតិយាវិភពហើយចាប់ប្រែប្រយោគមេត្រាប្រកបទុតិយាវិភពដែរណាអញ្ចឹងបទម្ចាស់របស់នេះជាទុតិយាវិភពឯកិរិយាប្រកបដោយបច្ច័យទាំង7នេះជាទុតិយាវិភពដែរក៏ប៉ុន្តែនៅពេលដែលប្រែវាទាញបទអស់នេះចូលជាមួយអញ្ចឹងតតិយាមេត្រាប្រែតតិយាវិភពហើយចាប់ប្រែប្រយោគមេត្រាប្រកបតតិយាវិភពដែរណាអញ្ចឹងរហូតមកដល់ថាចតុថៃណាថាបញ្ចមីឆាថៃនេះគឺសក្តីដូចគ្នាទេណាហើយរហូតមកដល់ទី7នេះគឺសត្តមីមេត្រាណាប្រែបទសត្តមីហើយចាប់ប្រែប្រយោគមេត្រាប្រកបដោយសត្តមីវិភពដែរអញ្ចឹងឲ្យដឹងថាតើអ្វីជាប្រយោគមេត្រាតតែយើងមកមើលនិយមន័យនេះដែលសារប្រយោគមេត្រាវាប្រកបដោយបច្ច័យប៉ុណ្ណឹងហើយវិភពទាំង7ហ្នឹងណាមួយតាំងនៅជាសង្កាត់សង្កាត់ទៅអកិរិយានេះប្រកបដោយបច្ច័យនេះហើយវាមានអនិភិហេតកតាឬក៏អព្យយៈកិរិយានៅខាងដើមសំខាន់គឺមានអាហ្នឹងនៅខាងដើមវាណាវាប្រកបដោយបច្ច័យហ្នឹងវាប្រកបប៉ុន្តែបើអត់ហ្នឹងក៏អត់រួមដែរអញ្ចឹងតាំងនៅខាងមុខវាដូច្នេះជាហេតុ
ចឹងយើងប្រែណាថា
สถารีประสาสดาจึงยังทายกิริยาโจลมอธาวัดฟ้าตรงตราหอยจารถะภิกขเวจาริกังอิเตธามณีภิกขุทั้งหลายเรียนเนี่ยทั้งหลายโจตรายตึกกันจารบุญชนะสัทไทภิกขุติสาสุเปเสทวาเกชันเต่ากาลตรงบรรจุเนื้อภิกขุทั้งหลายหกสิบรูปขนมตึก ទាំងឡាយហើយយើងទៅឧរុវេលាំងកាន់ឧរុវេលាប្រតិសយ៉ាងដោយព្រះអង្គឯងវិនិស័យត្រង់អប់រំហើយផលតវគ្គយកុមារីនៅព្រះផលតវគ្គយកុមារទាំងឡាយតាំងសច្ចៈនេះមានគ្នាសាមសិបនាក់កបាសិកវនៈសន្តិក្នុងដងព្រីកបាសអន្តរាមគីទៀបចន្លោះនៃផ្លូវអញ្ចឹងយើងមើលថាហេតុអីបានជាហៅថាបថមាមេត្រាហើយកលៃណាជាមេត្រាអញ្ចឹងកលៃណាជាមេត្រាគឺលោករូបកលៃណាជារូបកលៃនេះកលៃនឹងហើយមកដល់ណាមកដល់កលៃនឹងណាកលៃគេឆានតោនេះអញ្ចឹង
ជើងប្រឡាក់ហើយដោយភក់វិចិរិតថ្វាត
ត្រាយរង្គាត់ប្តីផ្ដាហើយរាប់តឹងក្នុងវេលាយប់និបានៈមនុស្សោភវិសតិទើបคลายជាមនុស្សដែលក្រមួកហើយអញ្ចឹងយើងមើលថាតើកន្លែងណាគឺជាទុតិយាមេត្រាអញ្ចឹងយើងមើលកន្លែងនេះណាកាសាវេនៈសសិសាងបារុបត្វានេះមួយហើយរូបចូលមកដល់ណាគឺត្រឹមនិបានៈនេះមួយអញ្ចឹងហេតុអី បានហៅថាទុតិយាមេត្រាដោយសារថាទីមួយយើងប្រែអីយើងប្រែបទមកចាស់របស់ដែលជាទុតិយាវិភពហើយក៏លេខមកមើលលេងបទផ្សេងៗទៀតវាមានកិរិយាមេត្រានេះដែលប្រកបដោយទុតិយាវិភពដែរណាហើយវាមានបទដែលត្រូវទាញរូបនឹងមានថ្វាបច្ច័យព្រមទាំងបទដែលពាក់ព័ន្ធដោយថ្វាបច្ច័យនឹងនៅខាងដើមដូច្នេះ ទៅលោកហៅប្រយោគនឹងថាជាប្រយោគទុតិយាមេត្រាដោយសារកិរិយានេះវាចង្អុលមកឲ្យបាត់ម្ចាស់របស់ដែលជាទុតិយាវិភពហើយចំពោះថាហេតុអីបានមិនអានកន្លែងនេះចូលដែរណាដោយសារថានិបានណឹងគឺវាផុតអំណាចណាវាអាចហក់មកអាន ដល់កន្លែងនឹងទៀតទេណាហើយមួយទៀតថាហេតុអីបានជាមិនអានកន្លែងនេះចូលផងនោះក៏ដូចគ្នាដែរដោយសារកិរិយានឹងវារៀងផុតអំណាចដោយសារវាទាញយ៉ាងនេះចូលទៅហើយអញ្ចឹងទើបជាមិនបានទាញបតដែលលើកឡើងទាំងបាលមកនោះចូលជាមួយទេណាដោយដែលអ្វីដែលយើងបានលើកឡើងនេះណាដូច្នេះនេះជាឧទាហរណ៍ទុតិយាមេត្រាឥឡូវយើងមើល តោះតទៀតគឺតតយាមេត្រាឧទាហរណ៍ណាតស្មាអថេរេនេះអានតេនេះអតិលីនេនេះភិក្ខុណាឧបោសថាគិរិយសម្មាចិត្តតពាំងនេះយកចាញ់អំពីកាំងខាវិតរណីភិមួយទំព័រ២៧ចឹងយើងប្រាថាតស្មាព្រោះហេតុនោះឧបោសថាគិរិយឬឧបោសថាគិរិយ ភិក្ខុណាគឺភិក្ខុអកិលានេមានជំងឺមិនមានថេរេនេអានតេនេដែលព្រះថេរៈបង្គាប់ហើយសម្មាចិត្តតពាំងគប្បីបោះអញ្ចឹងកន្លែងណាជាតតយាមេត្រាគឺកន្លែងនេះណាជាតតយាមេត្រាហើយ នេះបទមកចាស់របស់វាអញ្ចឹងកិរិយានេះគឺប្រកបដោយតតិយាវិភពចុះតបច្ច័យប្រកបដោយតតិយាវិភពហើយដែលចង្អុលមកឲ្យភិក្ខុណាយនេះហើយកន្លែងថេរេនេះគឺជាបទអនិភិហេតកតាដែលត្រូវធ្វើអំពើនៅក្នុងនឹងអញ្ចឹងការរូបនេះគឺរូបដោយអំណាចតតិយាមេត្រាអញ្ចឹងយើងមើលឧទាហរណ៍តមកទៀតគឺចតុថីមេត្រា ឧទាហរណ៍ថាកោតុហលិកោតាំងអាឡោកេនតោនិសីតត្វាហេថាបៃថេនិបានាយសនខេយាគូបាលកេនវត្តដេត្វាទីយមានញ្ញាបាយាសពន្ធំទីស្វាចិនតិសីនេះយកចេញពីធម្មបទភិក្ខុទំព័រ២៣អញ្ចឹងយើងប្រែថាកោតុហលិកោរីបរោះឈ្មោះកោតុហលិកអាឡោកេនតោការក្រឡេកមើលតាំង គូបាលកាំងនៅនីគូបាលនោះទីស្វាឃើញហើយបាយាបាយាសពន្ធដៀងនៅដុំនៃបាយបាយាគូបាលកេនេះវត្តដេត្វាទីយមានញ្ញគឺនីគូបាលកាលពូតហើយបោះឲ្យសនខេយាដល់មេឆ្កែនិស័យតត្វាហេថាបៃថេនិបានាយៈដែលលូនហើយដេកឲ្យដល់ខាងក្រោមនៃតាំងចិនតិសិកិតហើយអញ្ចឹងកន្លែងណាជាចតុថីមេត្រាគឺកន្លែងនេះជាចតុថីមេត្រាដែលនិបានាយៈនេះជាបទចតុថីវិភពណាជាកិរិយាមេត្រាដែលសម្ដែងលក្ខណៈឲ្យ បាត់មកចាស់របស់គឺសណខេយាឯនិស័យតត្វាហេថាបៃថេនេះគឺជាបាត់ដែលត្រូវទាញរូបចូលជាមួយនឹងកិរិយាមេត្រានោះហើយយើងប្រែចតុថីហើយស្រាប់តែមករូបមេត្រានឹងកាលណាប្រែមានទម្រង់បែបហ្នឹងលោកហៅថាចតុថីមេត្រាទៅ ឥឡូវអានឹងមួយណាឥឡូវយើងមកមើលមួយទៀតកន្លែងកោបាលកេនវត្តដេត្វានេះទីជំនាញនាងនេះអញ្ចឹងយើងប្រែអីយើងប្រែបាតបាយាសៈបណ្ឌិតដែលបាយាសៈបណ្ឌិតនេះជា
tụ tị giá vì phòn chẳng dân bài tụ tị giá sạp một bài rụp này hay đây là kê ra sạp lấy cứ bà cọp đáo ý miền nẹ bà chạy lấy cứ chia kê ra miền ta đáy là chia tụ tị giá vì phòn hay bọt đẹp tiền châu là rụp châu lắm cứ ăn nẹ phì hay ta cả ta nâng thoa bà chạy khăn ông tí ní vì miền tiền phí tái mà đòn chẳng vì rụp châu khăn ông tí giữa miền nàng ní được chứ nè cái này nâng cứ lâu hai tháng chia tụ tị giá miền ta đáy xa dân bài bọt tụ tị giá hơi sạp tái một rụp miền ta nâng nâng mà rụp bà chụp miền ta nâng ban cho mấy cứ mình ban ở đâu ưu tiên họ chùa tế được cho nên dân chân lọc cái là dân mà mới chặt thấy mía trà vinh á ưu tiên họ thà ta sẵn khả nấy phọt tăng bạc chật hóa sâu bạc chanh chân này bạc chạm mà nà dịa ấy kẻ xa ất thầy giá ất thẻ nẻ táo ạ kịch chìa lia ất thả hạt hóa chạm tên nèng còn hị nên nó không thông bọt phê trăm tùm phố hà sắp răng chân dân bài thà khả nấy không khả nạ ta sầm nụ ạ kịch chìa lìa rì ẩn đạt nây phương ốt thả hát phà chết câu lạng hói ốt thẹn nẹ tao ông bi trường cán ất thầy giá nây sật rấy ê kế xa mà nẹ phó tăng bạc chất thả sâu bạp chanh chân nê bạc chạm mà nà dịa ca đam nữ bái hai chùm ân nữ mà hôp kìm nâng mà hôp sọt tiền lái còn hị chạp dọc hói chạp tiện nén nữ đồng bầu chân dừng mơ ta gần lại ná chia chạp thay mía trà nó cứ nê chia chạp thay mía trà hơi hạt đấy bằng hai ta chạp thay mía trà để xa dừng trái cứ trái rụp mía trà nó bị dụng mía trà này cao ý ông bí chạp thay vì phọt mà này thật bằng to bị trái chạp thay vì phọt hay sạp tay một trái rụp bởi dụng mía trà nâng tay mà đòn chẳng không thì nít nít chia kê ra giá mía trà rồi bỏ chạp thay nâng ai nít cứ chia kê ra giá xâm rạp rụp châu và có đón thoa và chạy chẳng trái rụp tùm rộng bởi dụng nít cao chạp thay vì phọt tớp lô kháng bởi dục nâng thà chế chạp thay mía trà tư nâng chân lý ô tà hoa mùi tẹo tồn nâng chạp thay mía trà lớn mà mơ tẹo tồn nâng sát tầm mây mía trà vinh mà đòn á chân ô tà hoa thà tên nè áo vát thâu cà tên nè bạ xa tên nè bà rệ phía vị tế san tà nế cà tạ bòn nhàng khay tạ san bà tị giá mà hà phạ lang hào tị nên dục chân bì mẹng cô lô sâu phiệu bấy tùm bò mọc hay bì chân dương bái thà cà tạ bòn nhàng rì bôn đai bà cô lô thơ hài mà hà phà lang hào tị chìa cô nà chìa miên phò chẳng khai tạ xam bát tị giá bro kê ra giá đò prôm đáuí khai cư sài bốn xam tà nì nâm mứt xân đà nà chất tê nẹ và thâu cà tê nẹ bạ xa tê nẹ bạ rì phía vị tì đài sẽ cái đây chơi thà nguyên vật thâu đò hòi nốt áp sát sàng hòi chân cái này nà cứ chìa sát mây mê tra cứ cái này đi nà chân xam tà nì nà cứ chìa sát mây vị phốt chìa bát mà chà rộ bọ ai tê nẹ và thảo na cả tây nè và xa tây nè cứ chia bọt ả nè phê hệ tạ cả ta nè và rệ phê vị tây nè cứ chia cây ra giá mía trà được cho nên dân tiên rụp tiền phần đường máu khai chia và dốt mía trà hãy bài rụp cao ý ấy cao ý sát tầm mây vị phọt được cho nên bán chia bà dốt nâng lục hào thái chia sát tầm mây mía trà nè cứ chia ca sạc xa tờ lỡ ưu tờ hò đào trô trô nầy bà dốt mía trà nụ nụ lỡ chân cờ lê mà lỡ phiếp khâu khá nìa nầy ạc tham phút nâng bà dốt mía trà vinh bà bà vẹt náu tù nì tí miên bàm bì đôi khá nìa ná chân ta chùm nói khâu khá nìa nâng đôi khá nìa nầy bà dốt ạc tham phút nâng bà dốt mía trà nụ khâu khá nìa đôi mà đạch ná lỡ chân mơ phiếp đôi khá nìa chân bà dốt mía trà nâng bà dốt ạc tham phút nụ vậy để đôi khi này nâng cứ bà bà cháy tiền bà bì nà mùi bà bà cháy nâng cứ đôi khi này hay bà bà tơ khả năng vi phót tiền bà bì nâng đôi khi này đại mà này thật ở tham phút có miền bà bì ai bà dục miền trả nâng có miền bà bì đại nâng cứ chụp hiếp đôi khi này chụp này hiếp khâu khi này và hiếp khâu khi này nâng bà dục ở tham phút bà thả miền ai bà dục miền trả nâng để dùng rút nâng bà thả cá rư cọ này lắm ủ ta hò thả này đại rồi nó rồi có cái này nó phải tranh thật cao chứ không phải
ហើយបិចារណាដោយប្រាជ្ញាតាមវិធីដែលបានពោលមកហើយហ
ហើយបរិភពប្រើប្រាស់បច្ចយេនៅបច្ច័យទាំងឡាយឧបន្នេដែលកើតឡើងហើយធម្មមេនេះដោយធောសមេនេះដោយប្រពៃតាំងបច្ចយៈសន្និសិតសីឡាញ្ញាងបច្ចយៈសន្និសិតសិលនោះសម្បាទេតពាំងគប្បីឲ្យដល់ព្រម អញ្ចឹងយើងមើលថាតើប្រយោគដែលរូបមិញគឺជាមេត្រាអីគេណាអញ្ចឹងការដែលយើងប្រើយើងប្រើចេញពីអីប្រើចេញអាយតនិបាតថាគឺបើន័យថាប្រយោគហ្នឹងប្រយោគធម៌របស់វាគឺជាប្រយោគភិបអញ្ចឹងប្រយោគភិបបតតយាវិផលហ្នឹងជាអ្នកនាំមុខដូច្នេះយើងប្រែបតតយាវិផលហ្នឹងស្រាប់តែរូបមេត្រាហ្នឹងអញ្ចឹងវាជាអីវាជាតតយាមេត្រា ហើយការដែលយើងរួបគឺយើងរួបពីត្រឹមណេះហើយចាប់យកពីត្រឹមនឹងមកហូតដល់ប៉ុណ្ណេះដូច្នេះហេតុអីបានជាបាតចាប់ពីធម្មមេនេះរហូតដល់បច្ចយេនឹងយើងមិនរួបយកដោយសារនេះកិរិយាមេត្រាកន្លែងនេះកន្លែងកិរិយារបស់ភិក្ខុណានេះដែលជាកិរិយាមេត្រានេះវាផុតអំណាចបើតាមក្បួនដែលយើងបានសិក្សានេះ គឺមានទំនងជាផុតអំណាចអញ្ចឹងទើបយើងមិនអានរូបបាទទាំងអម្បានេះចូលផងទេណាយើងអានរូបតែត្រឹមបហាយៈបញ្ចយៈកេតថាងនេះដោយសារបញ្ចយៈកេតថាងនេះវាត្រូវសម្ព័ន្ធចូលក្នុងបហាយៈហើយបហាយៈត្រូវចូលក្នុងបច្ចវេកខេតថានេះបច្ចវេកខេតថាចូលក្នុងប្រិភុញ្ញជាន់ទេអ្នកនេះអញ្ចឹងវាចូលតបន្តគ្នាអញ្ចឹងហើយជាថាវុតិនេះ វិធានាបញ្ញាយៈនេះវាមានពាក់ព័ន្ធជាមួយនឹងថ្វាបច្ច័យហ្នឹងអញ្ចឹងទើបបានជាយើងរួបយកប៉ុណ្ណឹងមកផ្គុំគ្នាដល់ប៉ុណ្ណេះហើយការប្រែរូបដោយតម្រងរបៀបនេះគឺជាតតយាមេត្រាហើយប្រយោគធំក្នុងទីនេះណាជាប្រយោគហេតុភាវវិជ្ជកៈណាប្រយោគនេះគឺជាប្រយោគហេតុភាវវិជ្ជកៈដែលយើងប្រែតម្រងអំបញ្ញមិញហើយអ្វីដែលយើងបានប្រែរូបគឺ ជាតតយាមេត្រាហេតុអីបានថាតតយាមេត្រាដោយសារយើងប្រែតតយាហើយយើងចាប់ផ្ដើមមករូបហើយទម្រង់ដែលរូបនេះគឺកិរិយារបស់តតយាហ្នឹងប្រកបដោយអន្តបច្ច័យហើយនៅខាងដើមវានឹងគឺជាពួកថ្វាបច្ច័យដែលយើងត្រូវទាញរូបចូលនៅក្នុងកិរិយាមេត្រាហ្នឹងហើយកិរិយាមេត្រានោះចង្អុលទៅលើតតយាវិផតព្រោះហេតុនោះយើងហៅថាតតយាមេត្រា นั่งมวยนะแล้วยังเมื่อมาต่อมาตีนะเจ้ายังจับเมื่อนี่ปีตัฐะนี่นักน้องมากับปีวิสัทธเมตได้ตั้งปัวไปสปีได้นะจับปีตัฐะนี่เราหดดาวไทยยะปริภูเกาเนียเมียนี่ยังยังอ้างท่าตัฐะสังเกตมาใจไปในไซตัฐะปริภูเกาไทยยะปริภูเกาเนียเมีย จังยังจับดามปลายหอยตัฐะนี่คือเจียประโยคอนิเทรณะโดยสารขังดาวเหยียบบานเกิดที่ไตรอบเช่นดีขังดาวหนึ่งเมาจังยังปลายด้วยท่าตัฐะจะโตโซปริโพเกโซบรรดากาปราปรานุปจายบุญแต่งลายนุปริโพเกอริเกริยาปราปรานุปจายบุญไทยมอท่าภิกขุนาวในภิกขุตุไซลักษณะตุสัล สร้างแห่ไม่ใช่ไปนิสัยตัวปริพุ่งจวนตักสักกาลอังกุยสมบัยขนงจุงนมสร้างหายบริภพปราประไทยะปริภพโกเนียเมียชมัวท้ากิริยาบริภพดาวิลมุยจะมาดากาปราประแต่ลาย ประจายบุญทั้งหลายนั้นการปราประรบบัตรเข้าได้เต้าเซลการแดงกุยขนมจุ่มนมซองนั้นหายบริโภคปราประกันน้อยการบริโภคปราประนุชมัวท้าทายบริโภคนะจึงยังกระเลยมาเมื่อประโยคได้ยังรูปอันบันมันท่าตั้งรูปดอยอำนาจไอ้จังมุ่นนั่งยังรูปคือยังบานฉลองการปลายวิพอดไอ้ยังปลายชัดไทยวิพอด นับไปได้ปลายชาติไทยวิพอดให้ทราบแต่หมกอรูปจังการได้รูปนี่คือรูปโดยนายได้อำนาจเมียตราหอยกระไรนะได้ทายเชียเมียตราไปปรุ่มเมียนทวาปัจจัยในขังน้ำหอยเมียนเนี่ยกิริยาประกอบโดยอ่อนตะเนี่ยนั่นเลยจะมวยหอยเมียนเนี่ยรูปโจลหอยการรูปนู้นบรรทบอัมพีเจียงปลายชาติไทยวิพอดหอยโดยฉะนั้นประโยคได้รูปเนี่ยคือเจียชาติไทยเมียตราได้สาปลายกร้อยชาติไทยวิพอด
ហើយនេះគឺជាកិរិយាមេត្រាដែលចង្អុលឲ្យឆាត់ថៃវិផត់នឹងគឺសម្គាល់ឲ្យបត់មកចារបស់ដែលជាឆាត់ថៃវិផត់ហើយនិស័យទឹកថ្លែងនៅខាងដើមវាអញ្ចឹងតាមច្បាប់គឺកាលណាមានទម្រង់បែបហ្នឹងលោកឲ្យទៀងចូលហើយទៀងចូលបន្ទាប់ពីយើងប្រែឆាត់ថៃដូច្នេះប្រយោគនេះលោកសន្មតថាជាប្រយោគឆាត់ថៃមេត្រាទៅណាអញ្ចឹងការប្រែរូបដោយអំណាចមេត្រានឹងគឺមានប្រមាណប៉ុណ្ណឹងណា ឥឡូវយើងមើលដោយសង្ខេបថាប្រយោគមេត្រានេះគឺអានរួមមានអព្យាកិរិយានិងបទអនុភេតកតាហើយនេះគឺជាលក្ខណៈដែលយើងត្រូវតែសម្គាល់ថាអ្វីជាប្រយោគមេត្រាឯនេះគឺជាចំនួននៃប្រយោគមេត្រាខាងក្រោមនេះគឺជាលក្ខណៈរួមដែលយើងត្រូវតែដឹងវាដឹងថាលក្ខណ្ឌនៃការរួមនឹងរបៀបម៉េចហើយទាំងនេះជាឧទាហរណ៍ ឯចំណែកនៅខាងក្រោមនេះវិញគឺជាភាពខុសគ្នារវាងអដ្ឋានភូតហើយនិងប្រយោគមេត្រាដូច្នេះចុងបញ្ចប់នេះខ្ញុំកណាខ្ញុំបាទសូមនមស្ការលាសូមជម្រាបលានិងអរគុណច្រើន